ទោះអាវុធជាថ្មីនៅតំបន់ការ៉ាបាក់រវាងកងកម្លាំងដាច់ខ្លួនអាមេនីនិងកងទ័ពអាស៊ែរបៃសង់ កាលពីចុងឆ្នាំ 2020 សង្គ្រាមបានផ្ទុះឡើងរវាងអាមេនីនិងអាស៊ែរបៃសង់ដែលដណ្ដើមគ្នាកាន់កាប់តំបន់ការ៉ាបាក់ដែលជាតំបន់ភ្នំស្ថិតនៅចន្លោះប្រទេសទាំងពីរ សង្គ្រាមនេះបានស្ងប់ស្ងាត់ទៅវិញក្រោយអន្តរាគមន៍របស់រុស្ស៊ីដែលបានរៀបចំឲ្យមានបទចុះបាញ់ព្រមទាំងការចរចាសន្តិភាព ក៏ប៉ុន្តែកាលពីថ្ងៃពុធទី 3 សីហា អំពើហិង្សាផ្ទុះអាវុធបានកម្រើកឡើងវិញនៅតំបន់ការ៉ាបាក់ដែលធ្វើឲ្យមានការបារម្ភថារងើកភ្លើងសង្គ្រាមអាចនឹងឆាបឆេះសាជាថ្មីរវាងគូសត្រីទាំងពីរការផ្ទុះអាវុធនៅថ្ងៃពុធទី 3 សីហានៅតំបន់ការ៉ាបាក់បានបណ្ដាលឲ្យស្លាប់មនុស្សចំនួន3នាក់ភាគីទាំងសងខាងបានទទួលស្គាល់ថាមានស្លាប់កម្លាំងទាហានដាច់ខ្លួនអាមេនីចំនួន 2នាក់ និងចំណែកទាហានអាសេបៃសង់មានស្លាប់ម្នាក់យោងតាមលិខិតប្រកាសរបស់កងទ័ពអាសេបៃសង់ បានឲ្យដឹងថាគេបានរៀបចំការគ្រប់គ្រងទាំងស្រុងនៅតំបន់កំពូលភ្នំសំខាន់មួយចំនួនហើយកងទ័ពកំពុងតែពង្រឹងមូលដ្ឋានឈើជើងនៅទីនោះភាគីអាស៊ែរបៃសង់អះអាងថាការផ្ទុះអាវុធនេះគឺជាការប្រតិកម្មដែលកងទ័ពខ្លួនវាយបកសងសឹកទៅវិញបន្ទាប់ពីក្រុមកម្លាំងដាច់ខ្លួនអាមេនីបានបាញ់រះមកលើទីតាំងកងទ័ពអាស៊ែរបៃសង់ដោយឡែកក្រសួងការបរទេសអាមេនីបានចេញលិខិតអំពាវនាវឲ្យសមាគមអន្តរជាតិ ត្រូវតែចាត់វិធានការជាបន្ទាន់ប្រឆាំងនឹងអាកប្បកិរិយាក៏ដូចជាសកម្មភាពហិង្សារបស់ភាគីអាស៊ែរបៃសង់គូកត់សម្គាល់ថាការផ្ទុះអាវុធជាថ្មីនៅតំបន់ការ៉ាបាក់នេះបានធ្វើឲ្យគេបារម្ភថាសង្គ្រាមរវាងអាមេនីនិងអាស៊ែរបៃសង់អាចផ្ទុះសាជាថ្មីសង្គ្រាមនៅចុងឆ្នាំ 2020 បានបណ្ដាលឲ្យមនុស្សស្លាប់សរុបប្រមាណជាង600,500នាក់ហើយដែលអាមេនីបរាជ័យយ៉ាងអាម៉ាស់មុខរុស្ស៊ីបានចូលធ្វើអន្តរាគមន៍រៀបចំឲ្យមានបទចុះបាញ់និងការចរចាសន្តិភាពរវាងភាគីទាំងពីរ ការចរចាសន្តិភាពដែលមិនទាន់មានលទ្ធផលហើយអាចនឹងកាន់តែជាប់គាំងដោយសារតែការផ្ទុះអាវុធជាថ្មីនាពេលនេះនៅព្រឹកថ្ងៃប្រហ័សក្រសួងការពារជាតិរុស្ស៊ីបានចេញសេចក្តីថ្លែងការណ៍ស្តីបន្ទោសភាគីអាស៊ែរបៃសង់ថាជាអ្នកបំពានបទចុះបាញ់នៅត្រង់ចំណុចរីវ៉ាវ៉ាភាគីរុស្ស៊ីអះអាងថាគេនឹងចេញវិធានការចាំបាច់ដើម្បីធ្វើឲ្យស្ថានភាពវិលត្រឡប់មករកស្ថិរភាពឡើងវិញដូចគ្នាដែរតំណាងកិច្ចការទូតសភាអឺរ៉ុបនិងក្
កាត់បន្ថយហានិភ័យដែលអាចឈានទៅផ្ទុះសង្គ្រាមឡើងវិញ Don't want to sleep in cuz I got something to prove I got to take what I hate and finally make a move I think of you and all the shit you don't do well I'm a make